ាត់ខ្លួនក្មេងប្រុស2នាក់ពាក់ព័ន្ធទៅនឹងករណីលួចសមត្ថកិច្ចឲ្យដឹងថាគេបានឃាត់ខ្លួនក្មេងប្រុស2នាក់កាលពីថ្ងៃទី18សីហាម្សិលមិញបន្ទាប់ពីបានធ្វើសកម្មភាពលួចមាសនិងទូរស័ព្ទអ្នកភូមិនៅក្នុងភូមិប៉ោតាំងស៊ូសង្កាត់ប៉ោយ៉ាខាក្រុងប៉ៃលិនអធិការនគរបាលក្រុងប៉ៃលិនលោកលឹមវាសនាបានឲ្យដឹងថាក្រោយពីទទួលបានពាក្យបណ្ដឹងពីប្រជាពលរដ្ឋលោកក៏បានដាក់កម្លាំងឲ្យចុះទៅស៊ើបអង្កេតហើយឈានទៅឃាត់ខ្លួនក្មេងសង្ស័យឈ្មោះច្រិបពិសិដ្ឋភេទប្រុសអាយុ14ឆ្នាំនិងឈ្មោះច្រិបរិនភេទប្រុសអាយុ13ឆ្នាំតែម្ដងអ្នកទាំងពីរជាបងប្អូនបង្កើតនឹងគ្នាមានស្រុកកំណើតនៅក្នុងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងហើយមករស់នៅក្នុងក្រុងប៉ៃលិនមានទីលំនៅមិនពិតប្រាកដលោកថាពួកគេលួចមាសអ្នកភូមិបានជាង1ដំឡឹងហើយយកទៅលក់បានលុយ1300ដុល្លារសហរដ្ឋអាមេរិករួមទាំងទូរស័ព្ទផងដែលយកទៅស៊ីចាយអស់ពេលត្រឡប់មកវិញក៏ត្រូវសមត្ថកិច្ចចាប់ខ្លួនតែម្ដងសមត្ថកិច្ចថាគេនឹងបញ្ជូនជនសង្ស័យទាំងពីរនាក់ទៅកាន់តុលាការនាថ្ងៃទី19ខែសីហានេះហើយ